ភ្លាត់ស្នៀតនឹងការចាញ់ឈ្នះរបស់ស្នៀតគុនបុរាណខ្មែរมันអាចទាយຕົកមុនបានទេអាស្រ័យលើការហ្វឹកហាត់ត្រៀមខ្លួនផងហើយអ្វីដែលយើងមានចំណឿនោះគឺយីអុនផងឥឡូវថ្ងៃនេះអ្នកណាមានយីអុនទៅវគ្គដាច់ព្រាត់រវាងឡាវចន្ទ្រាបង្គោលក្រហមនិងរុងនភាសរសំរងយីមតាមដានបងប្អូនគ្នារុងនភាក៏ចង់ទៅឡាវចន្ទ្រាក៏ចង់ទៅតែកៅអីមានតែមួយទេកៅអីមានតែមួយកៅអីនេះសម្រាប់អ្នកដែលមានសមត្ថភាពពិតប្រាកដបាទសូមជម្រាបផងដែរគឺថាកម្មវិធីនេះនាំមកជូនលោកអ្នកបដិមុខពេញទំហឹងដោយ ISI Farm ជាប់ធនជានិរន្តរ៍ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI ស្រីតែមេគង្គផ្ទះកំរូនៅឯក្រុងដូនកែវបាទខេត្តតាកែវបានធ្វើរួចរាល់ហើយផ្ទះសម្រាប់គ្រួសារខ្ញុំបាទសាងសង់ឆាប់រហ័សចំណាយថវិកាមិនច្រើនប៉ុន្មានទេបាទតែຕ້ອງពាន់ទេបាទអត់ដល់ຕ້ອງម៉ឺនទេបាទហើយក៏ទំនើបទាន់សម័យបាទបងប្អូននៅទីក្រុងខេត្តតាកែវចង់ទស្សនាបានទៅទីក្រុងខេត្តតាកែវបាទក្រុងដូនកែវនៅភូមិខ្សឹងបាទសង្កាត់រកាក្នុងជាប់នឹងសាខារបស់ក្រុមហ៊ុន ISI Steel ខេត្តតាកែវបាទអញ្ចឹងទៅទស្សនាបានបាទតាមមេគង្គតាមគំរូសម្រាប់គ្រួសារខ្ញុំតាមមេគង្គជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ហើយថ្ងៃនេះអ្នកដែលបានពៀនតាមមេគង្គក៏ចាំស្វាគមន៍ដែរបាទទទួលយកជាផ្ទះក៏បានទទួលយកជាប្រាក់រង្វាន់ក៏បានអត់បញ្ហា No problemសូមបច្ច័យគតិគ្នាដូចគូបាទពុទ្ធឆារិទ្ធីអញ្ចឹងពុទ្ធឆារិទ្ធីនឹងត្រូវការលួសពីទឹកដំបងនៅអត់វាយសោះបាទចាំសង្គ្រប់ទឹក3ទឹក4ទឹក5មានអីលួសជ្រុលវាយលែងចាញ់គាំងបាទអញ្ចឹងមកថាស្នៀតគុណបុរាណខ្មែរมันអាចមើលស្រាលបានទេតាប្រហែលគឺបាត់បង់ឱកាសហើយនឹងត្រូវការចង់ស្រាក់ទឹកភ្នែកអញ្ចឹងស្រាក់ទឹកភ្នែកឯសាខ្លួនធ្វើអ្វីពុទ្ធឆាយទីអត់បានធ្លាប់ឈ្នះមកលើកហើយនៅក្នុងជុំហ្នឹងតែដល់ពេលមកជុំសាច់ការនឹងត្រូវការធ្វើអត់បានល្អបាទស្ទាបគ្នាស្ទាបគ្នាឡាវចន្ទ្រាក៏មិនទាន់ហ៊ានប្រហែលរុងនភាក៏មិនហ៊ានប្រហែលចាប់ទឹកទី1សម្រាប់បន្តិចសិនបាទបាទអ្នកទាំងពីរឥឡូវចូលដល់វគ្គវាស់ចិត្តគ្នាហើយបាទស្ទង់ចិត្តគ្នាថាតើណាចាញ់មុនចាញ់ក្រោយព្រោះម្នាក់មើលទៅចាំត្រង់រៀងខ្លួនចាំត្រង់រៀងខ្លួនស្រាពីរុងនភាបាទនេះកំឡុងចិត្តគេមកដល់គុលបាទដល់កន្លែងទស្សនាតែម្ដងមករដងដែលស្ពាយមកទេថ្ងៃនេះយកប្រពន្ធមកផងឡាវចន្ទ្រាព្យាយាមចូលកត្រោកចង់តកងឬក៏បាត់កែងម្យ៉ាងទៅលើរុងនភាថយបាទ
តែកុំភ្លាត់ចូលដៃក្នុងនភាណាម្នាក់មកផ្លែទេតែឃើញថាមរយៈចុងក្រោយនេះឡៅចន្ទ្រាធ្វើបានល្អមែនទេតាំងពីប្រកួតទី1រហូតមកដល់ពេលនេះឃើញថាជាពិសេសប្រកួតចុងក្រោយមួយនឹងតកានគឺថារឹងកជ្រឹះបាទរឹងតកានចាប់ការប្រកួតនិយាយប្រាប់ខ្ញុំថាបងអើយខ្ញុំមិនត្រឡប់នឹងកាត់ទុកថាប៉ុនខ្ញុំហើយបាទចូលចាប់រាលោកអញ្ញាកណ្ដាលអញ្ញាប្រិនបលេះចាញ់ជ្រើងដៃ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 ដៃជ្រើងដៃក្លែងកកជាប់ឡៅចន្ទ្រាយកកែងឆ្វេងពុកទៅដើមព្រូងរងថារុញអត់ជាប់ចឹងអត់តាន់ធ្វើអីគ្នាកើតទេអញ្ញាកណ្ដាលបើធ្វើអីទេបលេះចាញ់ចំពងម្នាក់មកចង្គង់ខ្លួនមកប្រយ័ត្នរៀងខ្លួនបាត់អីប្រាក់5000ដុល្លារនៅរោងចាំនៅខាងមុខមិនឆ្ងាយប្រហែលយ៉ាងច្រើនដល់2សប្តាហ៍ខាងមុខនេះអញ្ចឹងម្នាក់ត្រូវតែប្រយ័ត្នប្រយែងខកឆ្វេងបាត់ស្ដាំដៃរបស់ឡៅចន្ទ្រាចូលទៅផ្ទៃមុខស្រាលស្រាលរបស់រុងនភាបាត់ឆ្វេងសងទៅវិញពីរុងនភាប្រើឆ្វេងឡៅចន្ទ្រាបើឆ្វេងដែរបាទឆ្វេងហើយលោកនេះបាទអូយចាប់ផ្ដើមហើយចាប់ផ្ដើមហើយចាញ់ហើយលែងលាក់ហើយមកលាក់ដូចនឹងសកានមុននេះលាក់រហូតដល់វាយលែងចេញរើអវ័យវាយទៅលើពុតឆៃរីមិនខាតសោះឆ្វេងមួយជើងរបស់រុងនភាសសំរងយីមចាក់ស្ដាំទៅមួយទៀតមួយពីរចូលទុកបច្ចុប្បន្នរបស់រុងនភាហើយក៏ស្ដាំរបស់ចន្ទ្រាទុកសងបច្ចុប្បន្នវិញគង់ទៅជង្គង់មកអាប់ជាប់ខ្សែរេងយ៉ាងណាបលែងចេញឡៅចន្ទ្រាចាញ់កែងគឺថាបង្កើននៅហៅថាការជក់ចិត្តដឹកអារម្មណ៍លើនឹងទៅទៀតរូបកាយរបស់គាត់គឺខាប់កាប់ពីលើបាទព្រោះគាត់ខ្ពស់អញ្ចឹងចំកោងខាប់ពីលើតាល់មកដៃឆ្វេងចូលរបស់ឡៅចន្ទ្រាល្អមែនទែនចូលចាប់ជង្គង់របស់រុងនភាកម្លាំងទល់កម្លាំងបិចទល់បិចស្នៀតទល់ស្នៀតរុញអត់ទៅនឹងការរែងជង្គង់ឡៅចន្ទ្រារុងនភារុញឡៅចន្ទ្រាអត់ទុកជង្គង់ឆ្វេងមួយទៀតចន្ទ្រាលោកអិនខាមរិនកំពុងតែផលិតធ្វើអីគ្នាកើតលើសពី15វិនាទីបលេះចេញសិនតែរបស់ឡៅចន្ទ្រាមួយតែអត់ចំគោដៅ
ពុងរុងនភាទឹកមួយទឹកពីររៀបចំតិចហើយជាមួយរុងនភាបាទខ្លាចទឹក5ទេបាទខ្លាចរុងនភាអស់រុងនភាអស់ល្អមើលខ្លាំងឡើងខ្លាំងឡើងមួយពីរគាត់ក្រោមបឆោតតែអត់ត្រូវទេខ្លាចតែទឹកផុតបាទរុងនភាជាយើងតូបផ្លៃផ្លៃគ្រាកខ្លាចតែផោមិនមានឱកាសប្រកែងទោះបាទរុងនភាដឹងបាច់ខ្លាចតែម្ដងហើយដឹងតែពេលនៅកម្លាំងនេះដល់កម្លាំងចាប់ដឹងតែចាប់អត់ទាន់បាទណានាទៅណានៅចូលចាប់ក្លេថ្មីទៀតរុងនភាគាត់ចូលហើយគាត់ចូលកឹបមកអត់មានខោចក្រោយអត់ឃ្លៀតប្រហែលមកឆ្ងាមទេបាល់គាត់នឹងរុញកឹបព្រមចកាកើមឡើយចន្ទ្រាឡៅចន្ទ្រាខ្លាំងហ្មងវិញបោះឡៅចន្ទ្រាតែស្ដាំចូលហើយរបស់ឡៅចន្ទ្រាចាប់ដើមចេញមួយមួយហើយរៀករៀកយកជើងក្រែងជាប់រៀងខ្លួនរុញអាប់ទៅមកគូសអញ្ញាកណ្ដាលបំបែកចាលៅអត់ចំគោដៅដៃត្រូវ1 2ត្រូវតែមិនចាំមិនពន្លួតក៏ចង្កោះហ្នឹងក៏អត់ចង់គោលដៅដល់ទៀតខ្ញុំក៏អត់ដូចអីដែលផ្លាស់លាស់ដូចគ្នាបាទទស្សនិកជនទះដៃមួយទាំងអស់គ្នាតាមដានទឹកទី5ទាំងអស់គ្នាតើអ្នកណាគឺជាបេក្ខភាពដែលបានកក់កៅអីទៅវគ្គដាច់ព្រាត់រុងនភាឬឡៅចន្ទ្រាមានពេលតែ3នាទីអូយគាត់ចាប់ជើងបានឲ្យសៃបោះលៀនទួលឡៅចន្ទ្រាបាត់ហើយមួយពីរបីតោះទៅវិញគាត់កាត់មួយពីរបីខុសត្រៀកជាប់ត្រៀកជាប់អាអ្វីក៏អាចកាត់ឡើងបានដែរអត់ធាក់មួយស្រាលស្រាលរបស់ឡៅចន្ទ្រាគាត់ឆ្វេងរបស់រុងនភារុងនភាចូលគៀកអត់ឆ្លាក់មុខទៅគុំអត់លេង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 ឡៅចន្ទ្រាធ្វើឲ្យអត់កើតអីយយអាថាគុនខ្មែរអាថាគុនខ្មែរទៅធ្វើឲ្យយ៉ាងហើយគាត់មុខទៅគុំស្ដាំរបស់រុងនភាសងឆ្វេងទៅវិញរបស់ឡៅចន្ទ្រាស្ដាំរបស់រុងនភាអោបមិនលេងអោបឡៅចន្ទ្រាមិនលេងអោបមិនលេងតែញ៉ាក្រាបម្លេះរុងនភាតែត្រូវខ្លះខុសខ្លះគុំស្ដាំរបស់រុងនភា
ើតពោះដកដង្ហើមមកដល់គ្នាគួនទឹកមកហើយឃើញថាមិនច្បាស់លាស់រៀងខ្លួនបាទលោកហេសរ៉េតវគ្គនេះមកដល់សិតតែបុកពោះបាទអើយបាទបុកពោះបុកទាំងខ្ញុំបុកទាំងកីឡាករបុកទាំងហ្វេនទាំងអស់គ្នាផងដែរមុននឹងញ័រដៃទៀតឥឡូវដល់ញ័រដៃទៀតបាទបាទឥឡូវនេះយើងមកដល់ហើយចៅក្រុមទី1លោករៀងកសោផ្ដោបន្ទុក98 97ក្រហមលោកជ្រាសភ័ក្រផ្ដោបន្ទុក98 97ខៀវលោកមកសកលផ្ដោបន្ទុក98 97ក្រហមទី1លោកជារិតផ្ដោបន្ទូ98 97ខៀវស្មើពីរស្មើពីរស្មើពីរស្មើមួយចុងក្រោយបានអត់មួយទៀតលោកសិនមន្តឿនសិនមន្តឿនផ្ដោបន្ទូ98 97បង្កលត្រង់បងទេបាយពីអ្វីដៃព្រួតបាយទៅលើអាសង្ហាគុណគបេឡើងចាន់ទ្រីអូយស្អកកបាទស្អកកមែនទេអូ